ម៉ូតនេះបើមិនថ្មីបើមិនប្លែកទេគឺមិនហាជាងសម្រាប់ប្រម៉ៃនេះទេបងបងបាននេះម៉ូតថ្មីមែនតើដែរបងប្រុសជាងខ្ញុំទុកចិត្តហើយខ្ញុំទុកចិត្តការឌីហ្សាញជាងហើយខ្ញុំមើលវីដេអូជាងរហូតបាទ73ឆ្នាំហើយបាទធ្វើតែសម្រាប់ចិត្តយកមកស្រោបបាទអរគុណបងបងដែលគាត់មានទំនុកចិត្តបាទកុំថា3ឆ្នាំឬ10ឆ្នាំទៀតតែខ្ញុំនៅតែចាប់ពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនណាបាទអញ្ចឹងភាពច្បាស់លាស់ភាពប្រកបជាបាទភាពត្រឹមត្រូវទៀងត្រង់គឺបាទយើងអត់ចោលទេពុកម៉ែបងប្អូនបាទគឺខ្ញុំយកច្បាប់នេះគុណធម៌នេះគឺធ្វើការងារជាមួយពុកម៉ែបងប្អូន25ខែត្រង់អញ្ចឹងពុកម៉ែបងប្អូនឃើញហើយបាទរាល់ការធ្វើមួយមួយសិតសឹងតែឆ្លងកាត់គ្រប់ជាងជំនាញទាំងអស់បាទហើយបងបងខ្លះក៏ថាជាងខ្ញុំដើររកជាងយូរហើយប៉ុន្តែនៅតែតាមដានជាងបាទតាមដានសិនក៏បានដែរបងបងណាបាទកុំតោះអាសម្រាប់ចិត្តបាទមើលសិនបងបងកុំអាជឿកុំអាជាក់បាទបងបងអត់តាន់មកដល់ទីតាំងបងអូនបាទអញ្ចឹងបងបងអាចអញ្ជើញមកដល់ទីតាំងផ្ទាល់បាទបងបងដឹងថាបងបងជួបជាងបាទប្រកបជាហើយបាទច្បាស់លាស់ប្រកបជាអញ្ចឹងបងបងដែលគាត់ស្រឡាញ់បាទម៉ូតបាទធ្វើផ្លាទីនធ្វើគ្រឿងគឺបងបងថាអស់ផ្លាទីនឥឡូវឡើងថ្លៃជាងអត់លុយទេចង់ស្រើពាក់ចូលចំណោមកម្មវិធីគេដែរប៉ុន្តែអត់លុយបងបងអញ្ជើញមកដល់ទីតាំងបងអូនមកបាទឥឡូវនេះគឺប្រាក់អ៊ីតាលីបងបងឃើញហើយបាទស្អាតមែនតើបងបងហើយហើយបើយើងដាក់រំលេចពេជ្រ GRA ទៀតគឺរត់តែគេហៅថាអត់ឆោពាន់ណាគេហៅថាមានហងសុយបងបងបាទហើយម៉ូតមួយមួយគឺចេញមកគឺប្លែកអញ្ចឹងហ្មងបងបងបាទអត់ឲ្យដូចគេទេដូចគេគឺអត់ធ្វើទេបងបងណាបាទហើយអរគុណបាទសម្រាប់ការអធិស្ឋានក្នុងការ live និងការនិយាយពាក្យពេចន៍វាតែតម្រៀនខុសមានត្រូវទេបងបងប៉ុន្តែគ្រាន់តែខ្ញុំនិយាយនេះគឺចង់ឲ្យពុកម៉ែបងប្អូនជួយបាទជួយចែករំលែកនៅអ្វីដែលជាស្នាដៃកូនខ្មែរបាទស្នាដៃវប្បធម៌ខ្មែរយើងបាទទុកឲ្យកូនចៅជំនាន់ក្រោយបាទខ្ញុំបាទក៏សូមអរគុណសម្រាប់ការជួយ like share នៅវីដេអូមួយនេះបាទខ្ញុំបាទជាងចម្លាក់ប្រមាណនេះក៏សូមអរគុណសូមជម្រាបលាបាទ